សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំជូនបងប្រុសបងអ្នកក៏ទៅពេទ្យសុខភាពអញ្ចឹងឥឡូវពួកយើងកំពុងដើរទៅហើយខ្ញុំនឹងឲ្យអ្នកនរគ្នាមើលទេសភាពតាមផ្លូវអញ្ចឹងថ្ងៃនេះយើងទៅពេទ្យនៅអូសានហើយនៅនឹងមានអ្នកគ្រូបកប្រែតែអញ្ចឹងយើងទៅសុខភាពពីព្រឹកទៅយើងណាត់គាត់ម៉ោង4កន្លះឥឡូវយើងកំពុងតែរៀបចំឈ្នះមើលទៅហើយអ្នកអស់គ្នាជឿកាពះជឿអីគួរតែគំទុកយូរពេកបញ្ញាព្យាបាលអីទៅព្រោះទុកយូរអញ្ចឹងយើងកាន់តែអស់លុយកាន់តែច្រើនអញ្ចឹងអស់លំមឈឺតិចតួចអីយើងបញ្ញាទៅបញ្ញាព្យាបាលទៅព្រោះយើងអស់ការចំណាយតិចតួចទៅហើយនេះមុខខ្ញុំហ្នឹងមុខខ្ញុំហ្នឹងមុខណាក់ទៅពេទ្យហើយឥឡូវពួកយើងដល់កន្លែងចំណតឡានក្រុងហើយឥឡូវពួកយើងកំពុងតែចាំឡានក្រុងជិះទៅអូសានយ៉ាប់ឥឡូវឡានមកដល់ហើយពួកយើងកំពុងតែឡើងឡានហើយកំពុងឈូតកាតឲ្យរកកន្លែងអង្គុយពេលព្រឹកចេះមនុស្សមិនសូវច្រើនទេទុំតិចតួចដែរអញ្ចឹងតែពេលរឿងថ្ងៃឬក៏ល្ងាចតិចមនុស្សច្រើននោះពិបាកអូកន្លែងអង្គុយគ្មានទេយើងមកដល់ហើយយើងទំចុះវាឡើងក្រុងមិញឥឡូវយើងកំពុងតែដើរទៅមុខផ្សារអូសានឥឡូវយើងកំពុងដើរចេញទៅបដាហើយហើយអ្នកគ្រូក៏គាត់ចេញមកដែរព្រោះយើងណាស់អ្នកគ្រូបកប្រែយើងជិះឡើងក្រុងពីជីនវីមកដល់អូសាននេះប្រហែលជាកន្លះម៉ោងជាងទេហើយបានអ្នកអរគ្នាចង់មកពេទ្យអូសានអីអ្នកអរគ្នាអាចមកបានតាពូពេទ្យនៅចិត្តផ្សារទីអ្នកអរគ្នាគាត់មកផ្សារអូសានហ្នឹងមកច្រើនទីទៅមានចូលពូជាគុកនឹងពេទ្យនេះគឺមានសំភារតទៅផ្នែកជំនុំហ្នឹងចូលអ្នកអរគ្នាបញ្ហាអាចមកលោកតក៏បានលោកខ្ញុំឯងក៏បានឬក៏តទៅអ្នកគ្រូបកប្រែអ្នកគាត់ហ្នឹងក៏បានហើយឥឡូវពួកយើងមកដល់ហើយនេះពួកយើងចូលចាំអ្នកគ្រូនៅមុខអូសេគុកអញ្ចឹងណាហើយនេះពេទ្យគឺនៅខាងស្វែងដៃហ្នឹងជាប់នៅអូសេគុកនៅហ្មងនេះពេទ្យហ្នឹងពេទ្យតាក់ទងនឹងកាពះអីអញ្ចឹងណាកាពះពវៀនឥឡូវនេះយើងជួបអ្នកគ្រូហើយយើងជួបអ្នកគ្រូយើងនឹងជួបសួរគាត់អីអញ្ចឹងណាហើយក៏ពេទ្យអ្នកគ្រូថាអ្នកគ្រូថតមួយអ្នកគ្រូចូល YouTube ហ្នឹងនេះក៏គាត់ឡើងស្ទូតមកអ្នកគ្រូអ្នកអរគ្នាបងទៀតចេញសុំផ្ទះឡើងហើយណានេះបន្ទប់ទៅសុំពួកយើងក៏ត្រឡប់មកផ្ទះវិញអញ្ចឹងហើយអរគុណអ្នកអរគ្នាដែលទស្សនាវីដេអូដល់ចប់បាយបាយ